ថតអីគេអត់មានថតហ្នឹងថតមិនអត់អត់មានថតលើលើចាំមើលហ្នឹងនេះឡើងចាំមើលថតឡើងបិទហ្នឹងអត់ថតស្គ្រីមទេបាទអីមកថតគេតាវា